ម្ចាស់រថយន្តដែលបើកបោបញ្ច្រាសទិសសមត្ថកិច្ចក៏ហៅផាកពិន័យតាមផ្លូវច្បាប់ម្ចាស់រថយន្តថុនដ្រាដែលបានបើកបោចាបញ្ច្រាសទិសដោយចរាចរណ៍កាលពីយប់ថ្ងៃទី19ខែមីនាឆ្នាំ2022ត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌចំការមុនក៏ហៅឲ្យចូលខ្លួនដើម្បីធ្វើការផាកពិន័យតាមច្បាប់នេះបើតាមការប្រកាសរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែល SVM News បានទទួលនៅរសៀលថ្ងៃទី22ខែមីនាឆ្នាំ2022សូមបញ្ជាក់ផងដែរថាការបញ្ច្រាសទិសចរាចរណ៍ខាងលើនេះគឺកាលពីយប់ថ្ងៃទី19ខែមីនាឆ្នាំ2022ម៉ោង 21:53 នាទីយប់នៅលើផ្លូវព្រះនរោត្តមពីទិសដៅខាងជើងមកខាងត្បូងមុខធនាគារវិនិយោគនិងអភិវឌ្ឍកម្ពុជា PLC ក្រុម59ភូមិ10សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញដោយរថយន្តបញ្ច្រាសទិសនេះបានមកទល់នឹងមុខរថយន្តមួយគ្រឿងទៀត Maxuski ពណ៌ស្លែចាក់ពាក់ស្លាកលេខ UNG 200/2546ដែលបើកបរនឹងស្របទិសដៅចរាចរណ៍រថយន្តទាំងពីរបានឈប់កណ្ដាលផ្លូវបង្កការកកស្ទះនិងមានការភ្ញាក់ផ្អើលបន្តិចក្រោយមកសមត្ថកិច្ចបានចុះមកសម្រួលចរាចរណ៍ហើយបាននាំរថយន្តល្មើសមករក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌចំការមុនជាបណ្ដោះអាសន្នរងចាំម្ចាស់រថយន្តមកធ្វើកិច្ចសន្យានិងផាកពិន័យទៅតាមផ្លូវច្បាប់រហូតមកដល់ថ្ងៃទី21ខែមីនាឆ្នាំ2022វេលាម៉ោង 16:50 នាទីអ្នកបើកបររថយន្តល្មើសឈ្មោះថាសាមវិបុតភេទប្រុសអាយុ44ឆ្នាំបានចូលខ្លួនមកដោះស្រាយនឹងធ្វើការបំភ្លឺព្រមនឹងធ្វើកិច្ចសន្យាដោយយល់ព្រមបង់ការផាកពិន័យតាមផ្លូវច្បាប់នៅអធិការដ្ឋាននគរបាលខណ្ឌចំការមុនស្នងការនគរបាលរាជធានីភ្នំពេញបានឲ្យដឹងទៀតថាមូលហេតុដែលម្ចាស់រថយន្តថុនដ្រានេះចាពាក់ស្លាកលេខភ្នំពេញ 2BO8073 បើកបោបញ្ច្រាសទិសដៅចរាចរណ៍ដោយសារតែកូនតូចនឹងឈឺហើយត្រូវលេបថ្នាំបន្ទាន់ខណៈដែលផ្លូវមានការកកស្ទះហើយផ្ទះរបស់គាត់នឹងគឺនៅផ្លូវមកខាងជិតគ្នាទើបសម្រាប់ចិត្តបើកបោរថយន្តបញ្ច្រាសទិសដៅចរាចរណ៍ដើម្បីឆាប់យកកូនឲ្យទៅលេបថ្នាំប៉ុន្តែបើតាមបរិសុទ្ធបើកបោស្របទិសដៅចរាចរណ៍វិញបានអះអាងថាម្ចាស់រថយន្តថុនដ្រាបើកបោចាទិសដៅបញ្ច្រាសនេះចុះពីលើរថយន្តមកអះអាងថាខ្លួនគឺជាមន្ត្រីក្រសួងហើយលោកបន្តទៀតថាលោកមិនខ្វល់ថាគាត់ជាមន្ត្រីក្រសួងអ្វីទាំងអស់គឺគ្រប់គ្នាសំបីតែនាយករដ្ឋមន្ត្រីក៏ត្រូវតែគោរពច្បាប់នៅក្រោមច្បាប់ដូចគ្នាមិនមែនមានសិទ្ធិបើកបោបញ្ច្រាសទិសតាមតែអំពើចិត្តហើយអាងឋានៈទូនីតិរបស់ខ្លួនរំលោភបំពានច្បាប់ចាប្រទេសនោះទេ